បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទ Toyota RAV4 ឆ្នាំផលិតឆ្នាំ98បងប្អូនណាបាទទៀបតែឆ្នាំទេបងប្អូនបាទឡាននេះសេរីនេះទៀបតែឆ្នាំទេតែជាមួយនឹងគុណភាពវិញអែមមែនតើបងប្អូនណាបាទដែលប្រើប្រាស់ជាមួយនឹងកម្លាំងម៉ាស៊ីន4ម៉ាស៊ីនប៉ុង1លេខអូតូបងប្អូនណាអញ្ចឹងបងប្អូនឆ្លាញ់ពេញចិត្តអាចមកមើលបានបងប្អូនតម្លៃបាទ 4,000 ជាងទេបងប្អូនណាបាទតម្លៃត្រឹមតែជាង 4,000 ទេបងប្អូនបាទឡាននេះលេងជាគៀងគុជបាទលេងជាគៀងគុជហើយស្អាតបាទសម្រាប់ការបំភ្លឺភ្លើងផ្លូវពេលយប់នោះគឺច្បាស់ល្អហើយជាមួយនឹងជាគៀងនេះវិញគឺអត់ចេះស្អាតទេបងដោយសារជាគៀងនេះវាជាប្រភេទជាកញ្ចក់បាទជាគៀងវាគឺជាប្រភេទកញ្ចក់អញ្ចឹងការប្រើប្រាស់បាទបានយូរវែងបាទមិនងាយស្លេកស្លោឬក៏ឡើងពណ៌ឡើងអីទេបងប្អូនបាទហើយជាមួយនឹងរៀងបាទនៅអែមមែនតែនបងប្អូនហើយបាទឡាននេះខ្ញុំទិញពីបងប្រុសបាទដែលគាត់នៅខេត្តសៀមរាបបងប្អូនណាបាទគាត់ប្រើផ្ទាល់ខ្លួនខ្លួនគាត់បាទគាត់ប្រើស្រួលគាត់ជិះស្រួលណាបាទដោយសារគាត់លក់នឹងគឺលក់ដូរសេរីទេបាទតែខ្ញុំទិញបានបាទឡានជិះប្រើអែមមែនតែនបាទជិះពីខេត្តសៀមរាបមកដល់ភ្នំពេញវិញគឺថាអែមណាបងប្អូនណាបាទទាំងម៉ាស៊ីនទាំងជើងក្រុមទាំងសាច់ដែកបាទហើយយ៉ាន់កង់នេះគឺប្រភេទយ៉ាន់កង់សេនណាបងប្អូនបាទអត់តន់មានដោះដូរទេហើយឡានអត់មានបុកប៉ះទេណាបងប្អូនបញ្ជាក់ជូនអញ្ចឹងបាទឡាននេះអត់មានបុកអត់មានប៉ះទេបាទហើយជាមួយនឹងឯកសារមានគ្រប់បងប្អូនណាបាទអញ្ចឹងតម្លៃ 4,000 ជាងបងប្អូនណាបាទល្មមជិះបងប្អូនបាទមកមើលឡានជាក់ស្ដែងបាទចរចាតម្លៃជាក់ស្ដែងបងប្អូនណាបាទមកមើលឡានដល់ឃ្លាំងបាទចរចាតម្លៃជាក់ស្ដែងបងប្អូនបាទភិនភាកឡានដោយអ៊ំពុំមីងបានឃើញហើយបាទទឹកថ្នាំបាទស្អាតមកជុំបាទ stop មកក្រោយបងប្អូនបាទមកមើល stop អត់មានបែកប្រេះឬក៏ស្លេកស្លោអីទេបងប្អូនបាទហើយពិសេសគឺតម្លៃធូរបងប្អូនបញ្ជាក់អញ្ចឹងគឺតម្លៃធូរបាទសម្រាប់បងប្អូនដែលមានលុយតិចតួចគិតថាចង់ទិញឡានយកទៅជិះបាទយកទៅប្រើបានបាទដោយសារឥឡូវនេះខែក្តៅផងខែភ្លៀងផងបាទជួនកាលទៅយប់ប្រឡប់វិញយើងធ្វើដំណើរវិញលំបាកដែរណាបាទតែបើសិនជាបងប្អូនបាទទិញជាមួយនឹងឡានមួយគ្រឿងនេះឬក៏ឡានណាផ្សេងតម្លៃធូរធូរពីឃ្លាំងសុខហេងណាបងប្អូនបាទតានាថាទិញហើយយកទៅជិះយកទៅប្រើបានបងប្អូនណាបាទទាំងគុណភាពទាំងតម្លៃសមរម្យជាមួយនឹងប្រភេទឡានបាទមានឯកសារគ្រប់ត្រឹមត្រូវទាំងអស់បងប្អូនណាបាទឡានមានឯកសារគ្រប់បាទត្រឹមត្រូវទាំងអស់តែម្ដងបាទអញ្ចឹងបងប្អូនបាទឆ្លាញ់ពេញចិត្តអាចមកមើលបានបងប្អូនណាបាទនេះបាទតម្លៃធូរធូរបាទយើងជិះបាន4ទៅ5នាក់បាទផ្លូវចិត្តផ្លូវឆ្ងាយវិញគឺសុវត្ថិភាពណាស់បងប្អូនអើយបាទសម្រាប់ការប្រើប្រាស់បាទផ្លូវចិត្តផ្លូវឆ្ងាយវិញគឺសុវត្ថិភាពមែនតើបាទក្នុងការប្រើប្រាស់បងប្អូនណាបាទអញ្ចឹងឆ្លាញ់ពេញចិត្តកំភ្លេចណាស់សៀមមួយបងប្អូនណាបាទពេញចិត្តអាចមកមើលបានបាទមកមើលដល់ឃ្លាំងមកមើលដល់ក្រាស់ផ្ទាល់បាទចរចាតម្លៃជាក់ស្ដែងបងប្អូនណាបាទបាទឥឡូវខ្ញុំទៅបង្ហាញគ្រឿងក្នុងបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនឥឡូវមកបង្ហាញគ្រឿងក្នុងហើយបងប្អូននេះបាទមកមើលសំពូកបងប្អូនណាបាទសំពូកយើងដេរជាមួយនឹងប្រភេទពូកស្បែកធ្លុះហ្នឹងគ្រប់គ្រាប់ទូទូចហ្នឹងគេហៅថាប្រភេទស្បែកធ្លុះអញ្ចឹងមានខ្យល់ចេញចូលបាទស្បែកប្រភេទនេះគឺប្រភេទស្បែកដែលមានខ្យល់ចេញចូលអញ្ចឹងធ្វើឲ្យយើងអង្គុយយូរនឹងមិនក្តៅខ្នងបាទមិនឈឺចង្កេះទេបងប្អូនបាទមិនក្តៅខ្នងមិនឈឺចង្កេះទេហើយមកមើលគ្រឿងជ័រសាច់អញ្ចឹងឯងនៅស្អាតស្អាតណាបងប្អូនណាបាទគ្រឿងជ័រសាច់អញ្ចឹងអត់មានប៉ោងលមូលទេបាទនៅគ្រឿងសិនជ័រសិនណាបាទសាច់តាប់លោក៏ស្អាតដែរបងប្អូននេះបាទមកមើលសាច់តាប់លោនេះគឺកម្របពងបាទផ្នែកខាងស្ដាំហើយជាមួយនឹងគ្រឿងជ័រម៉ាស៊ីនត្រជាក់បាទមុខមញេបាទនៅដើរតនាការល្អហើយលេខគឺប្រភេទលេខអូតូបងប្អូនណាបាទនេះប្រភេទលេខអូតូបងប្អូនណាបាទលេខធំធំច្បាស់ល្អណាស់ស្រួលមើលបាទលេខធំធំច្បាស់ល្អស្រួលមើលហើយជាមួយនឹងពងចង្កូតសាច់តាប់លោម៉ាស៊ីនត្រជាក់វិញនៅត្រជាក់មកអែមបងប្អូនណាបាទម៉ាស៊ីនត្រជាក់នៅត្រជាក់មកអែមបាទអញ្ចឹងបងប្អូនឆ្លាញ់ពេញចិត្តអាចមកមើលបានបងប្អូនណាតម្លៃធូរធូរតម្លៃសមរម្យសម្រាប់បងប្អូនអាចយកទៅជិះបានអាចយកទៅប្រើបានបងប្អូនណាទាំងគុណភាពទាំងតម្លៃសមរម្យ
បាទបងប្អូនបាទទាំងគុណភាពទាំងតម្លៃសមរម្យបងប្អូននេះបាទហើយមកមើលគ្រឿងជ័រសាច់ជាងបងប្អូននេះស្អាតស្អាតចឹងណាបងប្អូនណាបាទតើស្អាតស្អាតចឹងបានទិញចូលបងប្អូនបាទតម្លៃធូរទៀតបងប្អូនណាសំខាន់គឺឡានស្អាតសាច់ដែកស្អាតហើយតម្លៃធូរធូរទៀតបងប្អូនបាទជាមួយនឹងការបង្ហាញបងប្អូនខ្ញុំបញ្ជាក់ជូនបងប្អូនគឺសិតតែឡានដែលមានការរៀបចំបាទហើយស្អាតស្អាតដល់ហើយបាទនេះមកមើលតែមិននៅទាំងអស់បងប្អូនណាបាទនេះតែមស៊ីនមកពីរោងចក្របងប្អូនអត់តន់បាត់កន្លែងណាមួយទេបងប្អូនណាតែមស៊ីនហើយនេះក្លុកកលៀតសាច់ដែកបងប្អូនបាទក្លុកកលៀតស៊ីនសាច់ដែកស៊ីនណាបងប្អូនណាបាទបាទអញ្ចឹងបងប្អូនឆ្លាញ់ពេញចិត្តអាចមកមើលដោះឃ្លាំងមកមើលដោះការ៉ាស់ផ្ទាល់បាទចរចាតម្លៃជាក់ស្ដែងបងប្អូនណាបាទបាទបងប្អូនបាទនឹងមកបង្ហាញគ្រឿងក្នុងទៀតហើយបាទជាមួយនឹងគ្រឿងជ័រសាច់ជាងបងប្អូនណាបាទនេះបាទគ្រឿងជ័រសាច់ជាងសាច់កម្មញីឯងនៅស្អាតស្អាតហើយបងប្អូនអើយបាទToyota RAV4 ឆ្នាំ98បងប្អូនបាទនិយាយពីថាគ្រឿងជ័រសាច់ជាងបងប្អូនអើយបាទស្មើឆេញតែមកបងប្អូនបាទសាច់ដែកស្មើបងប្អូននេះមើលក្លុកកលៀតមើលសាច់ដែកបងប្អូនបាទអញ្ចឹងបងប្អូនឆ្លាញ់ពេញចិត្តមកមើលបានបងប្អូនណាបាទឆ្លាញ់មកចរចាតម្លៃជាក់ស្ដែងដល់ឃ្លាំងដល់ក្រាស់ផ្ទាល់បងប្អូនតម្លៃគឺធូរមែនតើណាបងប្អូនបាទត្រឹមតែជាង4000ដុល្លារបងប្អូនអាចទិញឡានមួយគ្រឿងនេះយកទៅជិះលក្ខណៈគ្រួសារសម្រាប់ដើរលេងដើរកំសាន្តបាទលក្ខណៈគ្រួសារហ្នឹងគឺអែមមែនតែនបងប្អូនណាបាទអែមមែនតែនពិសេសគឺតម្លៃធូរបងប្អូនណាបាទចាំឥឡូវខ្ញុំទៅបង្ហាញខាងក្រោយបន្ថែមទៀតបាទបាទបងប្អូននេះមើលជាមួយនឹងអសរ Toyota RAV4 ហើយនឹងតែមបាទក្បាលគោហ្នឹងបាទនៅបាទសនុំរបស់គេហើយមកមើលខាងក្រោយបាទគ្រឿងជ័រសាច់ជាងបងប្អូនណាបាទស្អាតណាបងប្អូនបាទគ្រឿងជ័រសាច់ជាងនៅស្អាតស្អាតមែនតែនបាទនេះខាងជើងជាប់ហើយខាងក្រោយនេះយើងដើរលេងដែរដាក់អាវ៉ាន់នេះបានស្រួលណាបងប្អូនបាទដាក់សម្ភារៈដាក់វ៉ៃវ៉ាន់ផ្សេងៗយើងដាក់បានស្រួលបាទដើរលេងចិត្តឆ្ងាយគឺសុវត្ថិភាពមែនតើបាទនេះគិតផត់ពីកំណើថ្ងៃបាទក្រុមគ្រួសារដែលមានគ្នា4ទៅ5នាក់បាទល្មមជិះល្មមប្រើបងប្អូនអើយបាទតម្លៃ4000ជាងបាទមកមើលឡានជាក់ស្ដែងចរចាតម្លៃបានទៀតបងប្អូនណាបាទមកមើលឡានជាក់ស្ដែងចរចាតម្លៃបានទៀតបងប្អូននេះបាទនេះបាទឥឡូវនឹងធូមែនតើហើយបាទអញ្ចឹងល្មមជីកល្មមប្រើហើយបងប្អូនបាទឡានឥឡូវនេះបាទល្មមជីកល្មមប្រើហើយបាទបាទបងប្អូននេះមកមើលសាច់ម៉ាស៊ីនបងប្អូនណាបាទប្លុកម៉ាស៊ីននេះស្អាតបងប្អូនសាច់ម៉ាស៊ីនបាទអែមណាបងប្អូនបាទម៉ាស៊ីនគឺម៉ាស៊ីនស្ងាត់មែនតើហើយម៉ាស៊ីននេះគឺប្រភេទម៉ាស៊ីនឆ្លាមបាទនិយាយទៅដូចគ្នាបាទពាក់ព័ន្ធនឹងម៉ាស៊ីនបើសិនជាការជួសជុលវិញគឺស្រួលណាបងប្អូនបាទគ្រឿងបន្លាស់ជាមួយនឹងប្រភេទម៉ាស៊ីនឆ្លាមនឹងត្រូវគ្នាទាំងអស់បងប្អូនណាបាទត្រូវគ្នាទាំងអស់បាទជាមួយនឹងគ្រឿងជាប់ប្រព័ន្ធភ្លើងសាច់ដែកនៅស្អាតស្អាតសនុំសនុំអញ្ចឹងបងប្អូនបាទហើយម៉ាស៊ីនជាន់ស្ទុះរត់ស្រួលណាបងប្អូនណាបាទរត់ស្រួលមែនតើបាទអញ្ចឹងខ្ញុំបានសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្ណេះផងដែរបាទជាមួយនឹង Toyota RAV4 បាទស៊េរីឆ្នាំផលិតឆ្នាំ98ឡានពណ៌ក្រហមគ្រាប់7បងប្អូនណាបាទឆ្លាញ់ពេញចិត្តមកមើលដល់ឃ្លាំងមកមើលដល់ក្រាស់ផ្ទាល់ចរចាតម្លៃជាក់ស្ដែងណាបងប្អូនណាហើយបើសិនជាបងប្អូនរវល់មិនមានពេលអញ្ជើញមកមើលឡានបាទអាចចរចាតម្លៃបាទកក់លុយឃ្លាំងមានសេវាយកជូនដល់ផ្ទះដល់ទីតាំងបងប្អូនណាឬក៏បងប្អូនមិនទាន់ស្ទាត់ជំនាញក្នុងការបើកបរបាទអាចអញ្ជើញមកមើលឡានបាទឃ្លាំងមានបានអ្នកជំនាញជួយបង្ហាត់បង្រៀនបាទប្រាប់ពីរបៀបប្រើប្រាស់ឡានជាក់ស្ដែងតែម្ដងបាទអញ្ចឹងឆ្លាញ់ពេញចិត្តសេះមួយបងប្អូនណាបាទសេះមួយបាទ